SARORN DGN បាទសួស្តីប្រិយមិត្តទាំងអស់ដែលនិយមតាមដាននៅ Channel SARORN DGN យើងខ្ញុំថ្ងៃនេះផងដែរពី SARORN DGN មានចំណេះដឹងថ្មីមួយទៀតហើយយកមកចែកជូនអ្នកទាំងអស់គ្នាបាទហើយចំណេះដឹងនេះផងដែរគឺជាការសំណូមពរបាទពី Channel YouTube Movie World HD បាទគាត់សំណូមពរឲ្យខ្ញុំជួយធ្វើបទបង្ហាញដល់គាត់ព្រោះអីគាត់មានបញ្ហាមិនអាចធ្វើបានបាទអញ្ចឹងចំណេះដឹងនេះផងដែរគឺជារបៀបបាទធ្វើ cover YouTube បាទបើយើងនិយាយចំថា channel art បាទនេះlà គម្រប YouTube ណាហ្នឹងហើយអញ្ចឹងថាតើគេធ្វើដោយរបៀបណាហើយគេមានកម្មវិធីអ្វីយកមកធ្វើតើអ្នកនរនេះសូមចូលទៅតាមដានជាមួយនឹង SARORN DGN អ្នកនរនេះអូខេអ្នកនរនេះសូមធ្វើការចូលមកកាន់ install មកបាទ Playstore ច្រឡំអធិស្ឋានបាទចូលមកកាន់ Playstore បន្តមកទៀតអ្នកនរនេះចុចទៅកន្លែងនេះ search នេះយើងវាយពាក្យថា PixArt នេះដោយយើងទៅ download យកនៅកម្មវិធីមួយនេះផងដែរគឺ PixArt Photo Editor បាទដោយសារតែខ្ញុំបាន download រួចរាល់ហើយអញ្ចឹងខ្ញុំមិនចាំបាច់ធ្វើការ download ម្ដងទៀតទេអ្នកនរនេះអាច download មកបន្តមកទៀតយើងចូលទៅ home របស់គ្នាហើយយើងទៅស្វែងរកនៅកម្មវិធីឲ្យមិញបាទនេះគឺ PixArt អូខេតោះអញ្ចឹងកុំឲ្យចំណាយពេលយូរព្រោះអីវាធ្វើយ៉ាងយូរដែរអញ្ចឹងយើងចូលទៅរបស់គ្នាតែម្ដងអូខេតោះយើងចុចទៅលើកម្មវិធី PixArt ហ្នឹងមកបាទអូខេវាចេញមកបែបនេះណាអ្នកនរគ្នាចេញមកបែបនេះនេះកន្លែងយើងត្រូវយកយើងចុចកន្លែងសញ្ញាបូកហ្នឹងមកហើយអ្នកនរគ្នាអាចមកជ្រើសរើសយកនៅរូបភាពណាមួយដែលធ្វើជា background បាទជា background ឬក៏បងប្អូនអាច download ពី Google មកបាទពី Google មកដើម្បីយករូបភាពស្អាតៗដែលអ្នកនរគ្នាពេញចិត្តឥឡូវខ្ញុំគ្រាន់តែជាឧទាហរណ៍ទេឥឡូវខ្ញុំសូមយករូបមួយនេះចុះណា background មួយនេះចុះណាអូខេនៅពេលដែលវាចេញមកបែបនេះបាទយើងចេញមកបែបនេះគឺយើងត្រូវមើលមកខាងក្រោមនេះកន្លែង tool នេះណាអ្នកនរគ្នាដើម្បីយើងទៅកំណត់នៅទំហំYouTube បាទទំហំ cover YouTube តើ cover YouTube គេកំណត់ឲ្យយកប៉ុណ្ណាណាអូខេនេះអ្នកនរគ្នាមើលទៅនៅកន្លែង tool នេះបាទជំហានដំបូងគឺយើងចុចមកកន្លែងនេះ crop នេះអូខេយើងចុច crop ហើយអ្នកនរគ្នាមើលមកខាងក្រោមនេះណាមើលមកខាងក្រោមកន្លែងដៃខ្ញុំនេះចុងម្រាមដៃខ្ញុំនេះហើយយើងអស់មកឲ្យផុតមកគឺយកពាក្យថា YouTube បាទយកពាក្យថា YouTube អូខេយើងចុចទៅលើ YouTube មកអញ្ចឹងវាកាត់ឲ្យអូតូតែម្ដងបាទអូខេរួចហើយអ្នកនរនេះចុចបានបែបនេះហើយអ្នកនរនេះមើលសញ្ញា tick ខាងលើយើងចុច tick មកអូខេអាហ្នឹងវាជាចំណុចជំហានទី1ណាជំហានទី1ដែលយើងយកទំហំនៅ cover YouTube បាទ cover YouTube ទំហំមួយទៀតគឺយើងយក size បាទក្រុមហ៊ុន YouTube នៅពេលដែលយើងបង្កើត cover របស់ YouTube គឺគេមានកំណត់ size បាទគេកំណត់ size ហ្នឹងហើយដែល channel របស់ Movie World HD នេះដែលគាត់មិនអាចធ្វើបាននៅកន្លែងហ្នឹងណាដោយសារតែគាត់មិនទាន់បានកំណត់ទៅលើ size បាទតែកម្មវិធី PixArt នេះគឺយើងអាចធ្វើបានណាអ្នកនរគ្នាតោះអ្នកនរគ្នាចូលមកកន្លែង tool ដដែលនេះកន្លែងសញ្ញា tool នឹងដដែលបាទហើយអ្នកនរគ្នាមើលមកកន្លែងពាក្យថា resize ណា resize នៅខាងចុងខាងក្រោមនេះអូខេយើងចុចវាមកនេះគឺកន្លែងនឹងហើយដែលយើងត្រូវកំណត់ណាដែលយើងត្រូវកំណត់ទំហំឥឡូវយើងលុបមកបាទទំហំ YouTube គឺ Y នេះគឺ2560បាទនៅពេលណាដែលយើងវាយ2560នេះអាហាយនេះគឺវាលោតមក14 size direct តែម្ដងណាអ្នកនរគ្នានេះគឺជាទំហំ YouTube បាទជាទំហំរបស់ cover YouTube ណាបើសិនទុយជាងហ្នឹងក៏វាអាចដែរវាដាក់ថា too small ឬក៏ធំជាងហ្នឹងវាដាក់ថា large អញ្ចឹងទៅបាទតែទំហំជាក់ស្ដែងគឺប៉ុណ្ណឹងណា25 60ហើយស្មើនឹង14 ខ្សែអូខេយើងចុច reset resize មកបាទនេះគឺវាបានហើយអញ្ចឹងបន្តទៀតអ្នកនរគ្នាថាតើអ្នកនរគ្នា design ទៅលើ cover របស់អ្នកនរគ្នាហ្នឹងចង់ដាក់ឈ្មោះអំពីអ្វីណាអ្នកនរគ្នាដាក់មកបាទឥឡូវខ្ញុំសូមវាយនេះសិនតែអានេះខ្ញុំគ្រាន់តែធ្វើ sample សម្រាប់អ្នកនរគ្នាទេណាខ្ញុំអត់នេះអត់តាន់បានបង្កើតទេខ្ញុំមានតែ Gmail តិចទៀតខ្ញុំនឹងធ្វើការ login ចូលក្នុង Gmail របស់ខ្ញុំដើម្បីយក cover នោះទៅដាក់នៅក្នុង channel art របស់យើងគឺ cover background របស់យើងតែម្ដងបាទអូខេតោះអញ្ចឹងឥឡូវអ្នកនរគ្នា save មកដាក់ថាឥឡូវខ្ញុំจะដាក់ទៅណា OS អញ្ចឹងទៅបាទ OSS អីផ្សេងហ្នឹងទៅដាក់ថា OSS អញ្ចឹងទៅឬក៏ OSS street food អីចឹងទៅនេះខ្ញុំគ្រាន់តែឧទាហរណ៍ណាអ្នកនរគ្នាបាទដាក់ street food អញ្ចឹងទៅឥឡូវយើងវាយអក្សរធំណាវាយអក្សរធំទាំងអស់បាទ street food បាទ street food អូខេ F O O D អូខេ street food អូខេ
ប៉ុណ្ណឹងទៅបន្តមកទៀតអ្នកចុចកន្លែងនេះសញ្ញា tick នេះយើងចុចមកដើម្បីឲ្យវាអក្សរហ្នឹងចូលទៅក្នុង channel របស់យើងហើយបើវាចេញមកបែបនេះគឺ pick art គឺអត់ពិបាកក្នុងការធ្វើទេគឺអត់ពិបាកក្នុងការទាញទេឥឡូវយើងទាញមកនេះញ៉េបាទយើងទាញមកឬក៏យើងទាញឲ្យវានេះកន្លែងនេះណាឃើញទេវារីកហើយដល់ពេលអញ្ចឹងហើយយើងទាញនេះឡើងមកតិចមកដើម្បីឲ្យវាឃើញធំបាទ OSS Street Food បាទខ្ញុំតែដាក់ទៅបើដឹងបណ្ឌីទៅមិនទេបាទហើយយើងអាចដូរទំហំអក្សរទំហំអីបានតាមចិត្តណាអ្នកនរនេះយើងចង់លេង style ហ្វុងបែបណាបាទយើងអាចដាក់មកបាទឥឡូវខ្ញុំសូមយក furniture ដើម្បីវាច្បាស់បន្តិចណាអ្នកនរនេះបាទហើយសូមបញ្ជាក់ផងដែរថាដាក់ channel ដាក់ឈ្មោះ channel របស់យើងហ្នឹងគឺឲ្យនៅចំកណ្ដាលកុំឲ្យនៅគៀនឬក៏ខាងលើឬចុះក្រោមពេកណាបាទធ្វើម៉េចយើងដាក់ឲ្យប៉ុណ្ណឹងមកដើម្បីយើង upload ចូលក្នុង cover YouTube របស់យើងទៅគឺវាឃើញអក្សរហ្នឹងតែម្ដងបាទអូខេបន្តមកទៀតយើងនេះនៅពេលដែលយើងចុចចឹងហើយបាទ OSS Street Food រួចហើយយើងត្រូវ upload រូបភាពចូលអ្នកនេះមើលកន្លែងនេះណាអូខេយើងចុចមកហើយបន្តមកទៀតយើងនេះ add photo ណា add photo បាទអូខេឥឡូវខ្ញុំយករូបនេះចុះណាបាទរូបនឹងចុះខ្ញុំដើម្បីយកទៅបង្ហាញដល់អ្នកទាំងអស់គ្នាឲ្យដឹងនេះខ្ញុំគ្រាន់តែធ្វើជាគំរូទេតែអ្នកទាំងអស់គ្នាអាចព្យាយាមស្វែងរកនៅឈ្មោះ channel ណាព្រោះដើម្បីអ្នកទាំងអស់ដាក់ទៅបាទតែខ្ញុំគ្រាន់តែដាក់ប៉ុណ្ណឹងគ្រាន់តែជាការបង្ហាញដល់បងប្អូនទាំងអស់គ្នាឲ្យជាពិសេសម្ចាស់ channel Movie World បាទ HD បាទតែគាត់បានសំណូមពរឲ្យឆាត់តខ្ញុំច្រើនមែនទែនណាសូមអរគុណផងដែរដែលបានជួយគ្រប់គ្រងនៅ channel SARORN DGN យើងខ្ញុំបាទអូខេហើយអ្នកទាំងនេះសូមកុំភ្លេចជួយចុច like និង share នៅវីដេអូនេះម្នាក់មួយផងដើម្បីចែកជូនទៅដល់មិត្តភ័ក្តិយើងផ្សេងទៀតដែលគាត់មានបំណងបាទចង់រកលុយតាម YouTube អីផងដែរហ្នឹងបាទឲ្យគាត់បានចេះនៅកម្មវិធីនេះព្រោះភាគច្រើនពេលខ្លះពួកគាត់អត់មានហៅថាអត់មានកុំព្យូទ័រទេណាគាត់មានតែទូរស័ព្ទដៃហើយរបៀបនៃការធ្វើដាក់ cover ដាក់អីហ្នឹងគឺគាត់អត់តន់ចេះអត់តន់យល់ដូច្នេះហើយអ្នកនរនេះអាចជួយ share ទៅបង្ហាញពួកគាត់ផងដើម្បីឲ្យពួកគាត់បានដឹងនៅកម្មវិធីមួយនេះផងដែរនេះរបៀបនៃការធ្វើ cover YouTube នេះផងដែរណាអូខេបាទឥឡូវយើងដាក់ប៉ុណ្ណឹងប៉ុន្តែពណ៌វាដូចអត់ស្អីច្បាស់ទេឥឡូវយើងដូរពណ៌ណាstyle នៅក្នុងនេះគឺមានទាំងអស់អ្នកនរនេះគឺ font និង color ឥឡូវខ្ញុំសូមដូរយកទៅដាក់ពណ៌សពណ៌អីផ្សេងមើលបាទពណ៌ក្រហមអីមើលវាស៊ីអត់អូខេហើយបន្តមកទៀត stroke បានន័យថាstroke ជុំវិញណាហ្នឹងហើយឥឡូវយើងដាក់ពណ៌អីផ្សេងទៅយើងដាក់ពណ៌ខៀវអញ្ចឹងទៅដើម្បីឲ្យវាលេចហើយយើងទាញបន្តិចមកដើម្បីឲ្យវាឃើញសម្អល់ធំអញ្ចឹងណាបាទអូខេហើយនេះ shadow នេះជាសម្អល់ហើយផ្សេងទៀតអ្នកនេះអាចស្រាវជ្រាវខ្លួនឯងណាអូខេយើងបានកំណត់ size យើងបានកំណត់ទំហំ YouTube អីយើងរួចរាល់ហើយសូមបញ្ជាក់តិចផងដែរថាអ្នកនរនេះកន្លែងនេះខ្ញុំថាឲ្យដាក់ចុងកណ្ដាលប៉ុន្តែយើងដាក់ចុះក្រោមតិចមកដើម្បីទៅពេលដែលយើង upload ចូល YouTube ទៅគឺវាអត់ស៊ី space ខាងលើទេណាវាអត់ស៊ី space ខាងក្រោមទេវាតែវាស៊ី space ខាងលើវិញអញ្ចឹងគឺរូបភាពរបស់យើងនៅចុងកណ្ដាលតែម្ដងណាហើយកន្លែងនេះមួយទៀតផងដែរបើសិនជាអ្នកនរនេះចង់ដាក់នៅរូបភាពផ្សេងទៀតក៏ដាក់ទៅអត់បញ្ហាទេណាប៉ុន្តែអាហ្នឹងតាក់ទងទៅលើនេះវិញ profile YouTube profile នេះវិញប៉ុន្តែគាត់ថាសម្រាប់ cover យើងដាក់ទៅប៉ុណ្ណឹងបានហើយអូខេតែអញ្ចឹងខ្ញុំទូទៅទេហើយអ្នកនរនេះលម្អិតតាមក្រោយរួចហើយអ្នកនរចុចសញ្ញា tick មកបាទហើយនេះកន្លែងសរសេរអក្សរកន្លែងអីគ្រប់សពបែបយ៉ាងគឺមាននៅទាំងអស់អ្នកនេះមើលម្ដងមួយទៅហើយរៀបចំធ្វើដោយខ្លួនឯងដោយចង់ចិត្តចង់ទៅគឺអូខេហើយបាទអូខេបន្ទាប់ពីយើងធ្វើហើយតើយើងត្រូវ save ដោយរបៀបណាណាដោយ save ដោយរបៀបណាអ្នកនេះមើលខាងលើនេះណាបាទមើលមកខាងលើនេះយើងចុចមកយើងចុច save បាទបន្តមកទៀតយើងចុចពាក្យថា save ខាងក្រោមនេះបាទហើយយើងចុចពាក្យថា save ខាងក្រោមនេះទៀតណាអូខេបាទហើយការធ្វើបទបង្ហាញនេះហាងយូរតិចហើយអ្នកនរនេះដោយសារតែកម្មវិធីនេះវាវែងណាវាវែងដល់អញ្ចឹងហើយខ្ញុំសង្ឃឹមថាបងប្អូនមិនធុញទេណាមិនធុញទេព្រោះរបៀបនៃការធ្វើនេះគឺវាសំខាន់សម្រាប់បងប្អូនយើងដែលគាត់និយមរកលុយតាម YouTube ហើយគាត់មានតែទូរស័ព្ទដៃណាអូខេបន្តមកទៀតយើងចុចដានបាទចុចដានហើយយើងចុចទៅ home ណាយើងទៅស្វែងរកនៅ cover មិញយើងទៅស្វែងរកនៅ cover មិញនេះអូខេនេះគឺ cover មិញនេះគឺ OSS Street Food បាទនេះខ្ញុំគ្រាន់តែ design ធ្វើបង្ហាញដល់បងប្អូនទាំងអស់គ្នាទេហើយបងប្អូនទាំងនេះអាចស្រាវជ្រាវផ្សេងខ្លួនឯងទៀតអូខេណាអាហ្នឹងគឺរួចហើយអញ្ចឹងសួរថានៅពេលដែលយើងធ្វើរួចហើយថាតើយើងធ្វើយ៉ាងម៉េចទៀតដើម្បី upload ចូលទៅក្នុងនេះ upload ចូលទៅក្នុង cover YouTube របស់យើងបាទអូខេអញ្ចឹងមុនតែខ្ញុំបង្ហាញអ្នកនរគ្នាជាបន្តទៀតអូខេ complete ណាជួយចុច share នៅវីដេអូនេះម្នាក់មួយផងបាទហើយជួយចុច subscribe ទៅលើ channel SARORN DGN នេះម្នាក់មួយផងដើម្បីទទួលបាននៅចំណេះដឹងថ្មីៗជាបន្តទៀតបាទអូខេហើយជាបន្តទៀតនៅពេលដែលខ្ញុំ upload ចូលទៅក្នុង YouTube
cover YouTube គឺអ្នកនរនេះរងចាំនៅคลิปក្រោយមួយទៀតណាសូមអរគុណច្រើន